វីដេអូមួយនេះតាំងពីថ្ងៃសែននំអ៊ីមកម្លេះចាហើយទៅតែបានកាត់ហើយក៏បង្ហាញបងប្អូនទាំងអស់គ្នាពីត្រីសមុទ្រម្ដងចាឥឡូវហ្នឹងទៅមើលទាំងអស់គ្នាកុំឲ្យខាត់ពេលយូរចាមកដល់ផ្សារភ្លាមឃើញថាអ៊ីនៅចិត្តខាងហ្នឹងចាគាត់មានត្រីធំមិនប៉ុណ្ណាណីហ្នឹងហើយក៏មិនអត់ចិត្តឲ្យគាត់លើកមកថ្លឹងគីឡូឲ្យបងប្អូនទស្សនាចាហើយនេះគឺជាត្រីជប៉ុងអ្នកទាំងអស់គ្នាហើយត្រីជប៉ុងនេះដែរគឺមានទម្ងន់រហូតដល់ទៅ7គីឡូហ្នឹងហើយធំជាងលើកមុនទៀតអ្នកទាំងអស់គ្នាមុនតែ3គីឡូជាងឯណាហើយវគ្គនេះគឺ7គីឡូចឹងហើយក៏មិនអស់ចិត្តមកថតជាមួយនឹងត្រីទៀតចឹងហើយគឺថាសម្រស់ត្រីគឺល្អមែនតែនចាអ្នកណាដើរមកក៏ហូរត្រីនឹងដែរថាធំម្លេះចឹងណាចាឥឡូវគឺមកមើលនំអ៊ីថ្ងៃនេះគឺអ៊ីគាត់ធ្វើនំអ៊ីហ្នឹងហើយថ្ងៃសែននំអ៊ីតែម្ដងចាឲ្យវីដេអូនេះដែរទៅបានកាត់ទេបងប្អូនអរគ្នាគឺថាឃើញស្រក់ទឹកមាត់ទៀតហើយបងប្អូនអរគ្នាចាស្អែកហ្នឹងដឹងតែបានទិញគាត់ហូបទៀតណាហ្នឹងហើយនំនេះគាត់មិនមែនចេះតែធ្វើដែរហ្នឹងហើយគាត់តតែថ្ងៃសែនបានគាត់ធ្វើចាមានកន្លែងផ្សេងនេះបានធ្វើរាល់ថ្ងៃចាហើយនេះគឺអាទុយហ្នឹងហើយអានេះគឺគាត់ធ្វើអាទុយផ្សេងគាត់ធ្វើអាធំផ្សេងហើយគាត់លក់ជាមួយគ្នាអញ្ចឹងណាហើយតំណងឆ្ងាញ់មែនតែនហ្នឹងហើយគាត់តែឃើញហ្នឹងគឺស្រក់ទឹកមាត់ចាហើយគឺខ្ញុំពងតែរើសហើយណាអ្នកទាំងអស់គ្នាហ្នឹងហើយក៏យកបានមកកញ្ចប់ដែរគឺថាមិនមែនទិញសែនទេគឺទិញហូបតែម្ដងហ្នឹងហើយគេផ្សេងគេទិញសែនណាតែខ្ញុំគឺទិញហូបមិនបាច់ចាំតែសែនអីណោះគឺឃ្លានយើងទិញទៅចាហើយនេះគឺឃើញភ្នំអញ្ចឹងមិនមែនភ្នំតកកអីណាចាគឺភ្នំត្រីគឺគេដាក់ត្រីកុំអោយសាច់ត្រីវាខូចណាអ្នកទាំងអស់គ្នាហើយនេះគឺជាត្រីក្រមុំហ្នឹងហើយត្រីក្រមុំខឆ្ងាញ់ណាត្រីសមុទ្រសុទ្ធហ្មងណានេះគឺជាកំពឹសយក្សកំពឹសយក្សណោះហ្នឹងហើយអ្នកស្រុកស្រែគេហៅថាកំពឹសយក្សក៏ប៉ិតបកាសោះអ្នកនរគ្នាចាអ្នកដែលស្គាល់គេហៅកំពឹសយក្សក៏ប៉ិតបកាសមុទ្រហ្នឹងណាគឺថាធំល្អមែនតែនចាគឺប៉ិនបាតដៃខ្ញុំណាអ្នកនរគ្នាហើយនេះគឺជាបបែលតូចល្មមហើយបកាហ្នឹងក៏មិនអស់ចិត្តក៏យកមកដាក់លើដៃបងប្អូនមើលថាប៉ិនបាតដៃមែនអត់ហ្នឹងហើយគឺប៉ិនបាតដៃមែនហ្នឹងណាតែឃើញធំអញ្ចឹងតិចថាថោកអីទៅចាតម្លៃគឺកប់ហ្នឹងណាចាហើយសាច់វាមួយម៉ាត់ទៅគឺថាផ្អែមពេញមាត់ហ្មងណាបាយដាក់ស្ករហើយគឺនេះគឺខ្ចៅស្រែចាស្លបហើយជាមួយនឹងខ្នោអីហ្នឹងគឺថាជាតិយកតែមែនតែនមានផលិតមានផ្កាកំប្លោកចាគឺសត្វតែរបស់ម្ជូរណាស្លម្ជូរស្លអីហ្នឹងឆ្ងាញ់មែនតែនណាអ្នកនរគ្នាចាហើយមានគ្រឿងសមុទ្រមានក្រែងមានអីចឹងទៅចានេះគឺក្តាមប្រៃហ្នឹងហើយគាត់ទិញដាក់ក្នុងកឡអញ្ចឹងវាទុកបានយូរអញ្ចឹងណាអ្នកនរគ្នាយើងដាក់ទឹកត្រីត្រាំតិចទៀតទៅកុំឲ្យវាខុលអញ្ចឹងណាហើយក៏ប្រឡាក់អំបិលក៏ប្រឡាក់អត់ឲ្យប្រៃទេព្រោះឲ្យយើងយកទៅហូបយើងយកទៅថែមគ្រឿងទៀតហ៎ហើយនិយាយពីថានំអ៊ីហ្នឹងគឺថាតំណងមែនតើអ្នកនរគ្នាយើងក៏ណាដើរមកឃើញក៏ចង់ហូបដែរហ្នឹងហើយនេះគឺកន្លែងទៀតចាគឺថ្ងៃហ្នឹងថ្ងៃសែននំអ៊ីខ្ញុំបញ្ជាក់ទៀតថ្ងៃសែននំអ៊ីហ្នឹងគឺថាកន្លែងណាក៏មានលក់នំអ៊ីដែរខ្ញុំមិនសូវបានថតអស់អញ្ចឹងណាខ្ញុំថតត្រួសឲ្យបងប្អូនទស្សនាអញ្ចឹងហើយនេះគឺកន្លែងផ្សេងចាក៏ធ្វើរៀងខុសគ្នាហ្នឹងហើយមានអាទូចមានអាធំចាឥឡូវមកមើលបកងវិញម្ដងហ្នឹងហើយបដូរបរិយាកាសមើលបកងរស់វិញចាបកងនេះក៏មិនសូវថោកប្រហែលដែរអ្នកទាំងអស់គ្នាគឺរស់ស្រស់អញ្ចឹងយកថ្មីហ្នឹងហើយមើលត្រីហាមាត់ដូចឃ្លានទឹកឃ្លានអីមិនដឹងនេះហ្នឹងហើយនេះគឺត្រីកមុងចាហើយក៏មានត្រីកតុងទៀតណាអ្នកគ្នាត្រីកតុងចាត្រីកតុងនឹងមានត្រីបបែលចាបបែលមានទូចមានធំអីចឹងទៅចាហើយនេះគឺត្រីគេហៅត្រីឆ្អឹងហើយគេយកទៅធ្វើត្រីញៀនអ្នកនរគ្នាចាហើយនេះគឺជាត្រីអណ្ដែងពុយហ្នឹងហើយគឺថារស់ល្វើកហ្មងហើយគេដាក់ទឹកឲ្យវារស់ចឹងរស់ឲ្យវានៅវើកចឹងគេលក់ឆាប់ដាច់ចានេះជាតិចអ្នកលក់ចឹងណាអ្នកគ្នាហើយនេះគឺត្រីញៀនដែលគេវះហ្នឹងចាគឺសាច់វាឆ្ងាញ់មែនតើអ្នកទាំងអស់គ្នាបុកជាមួយនឹងទឹកត្រីកោះកុងយើងចាថ្ងៃណាមួយខ្ញុំនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាស្រក់ទឹកមាត់ចាមើលត្រីកតុយរឹងវិញគឺស្រស់ញញឹមហ្មងអ្នកទាំងអស់គ្នាទឹកងើពីទឹកហ្មងណាចាហើយមើលត្រីភ្នែកកង់ឡានចាហ្នឹងគេហៅត្រីក្រហមហ្នឹងហើយអាហ្នឹងគេហៅភ្នែកកង់ឡានអញ្ចឹងណាអ្នកទាំងអស់គ្នាភ្នែកវាធំហ្មងណាភ្នែកវាដូចសម្លក់ណាគេមួយអញ្ចឹងមើលភ្នែកឡើងខ្មៅក្រឹបចាហ្នឹងគឺកន្លែងដែលខ្ញុំថតបងស្រីគាត់មានលក់តែត្រីសមុទ្រហ្មងអ្នកទាំងអស់គ្នាចាគាត់លក់តែត្រីសមុទ្រអញ្ចឹងណាហ្នឹងហើយមាន3 4
5អ្នកគ្នាគាត់អីចឹងទៅចាហើយបើថាថ្ងៃហ្នឹងថតតែរបស់សមុទ្រទេតែថ្ងៃនេះមកចូលអារបស់ខ្សែទៀតរបស់ធម្មជាតិរបស់ស្រែចានេះគឺជាកតេះឡង់កតេះទូកអីចឹងណាហើយអាខ្មុលមានចង្រិតមានអីចឹងណាឃើញតំណងពេកក៏ថតមកខ្វាច់ទៅហ្នឹងហើយឥឡូវក៏មកដល់គ្រឿងសមុទ្រទៀតចាគឺមឹកស្រស់ហ្មងណាគឺឡើងសស្គូហ្មងអាហ្នឹងគេហៅស្រស់ណាចាហើយនេះគឺជាអំពិលចាអំពិលគួរចាដល់ខែហ្នឹងដល់មានអំពិលគួរទៀតហើយចាឃើញគឺស្រក់ទឹកមាត់ហ្មងហើយមុនមកថតតែបន្លែខ្លួនឯងឥឡូវមកបង្ហាញពីបន្លែគេខ្លះមើលចានៅតូបបងស្រីគាត់មានលក់បន្លែកកូមានតកួនមានក្រូចឆ្មាមានអីចឹងណាហើយវាពិសេសបន្លែកកូហ្នឹងហ្មងចាគាត់ចិត្តហើយអីហើយឲ្យស្រាប់ហ្មងណាចានេះគឺជាទំពាំងស្រស់ចាយើងមានអាចិត្តហើយមានអត់តន់ចិត្តហើយនោះវិញគឺជាផ្លែត្នោតហ្នឹងហើយខ្ញុំមកហ្នឹងមកទិញផ្លែត្នោតទេនេះអ្នកនរគ្នាបន្ទាប់ពីបង្ហាញបងប្អូនបានច្រើនគូសមដែរហើយក៏មកបង្ហាញមុខខ្លួនឯងបន្តិចទៅណចាឥឡូវនេះគឺបានមកអង្គុយហូបសណ្តែកគួរហៅមួយចាឥឡូវបងប្អូនអរគ្នាតាមដានតចប់ណាហ្នឹងហើយខ្ញុំក៏អត់មានអីនិយាយទេដែរចោលស្ដាប់សំឡេងស៊ីនទាំងអស់គ្នាហើយបងប្អូនមើលហាមលួចឲ្យខ្ញុំម្នាក់ឯងណាdạ ông lên đây cái salad đây ông vào đây này nam miên bình rồi bự em ngay tiếp con đấy ra mà đây bự ngay tiếp rồi miên là con bạn hơn vậy này miên bên ngay hai bạn tắt tiết đâu về tao gà tao ra quanh tê tới ngay tao bay ngay nó hai phải ngay cho bút